អូហូត្រូវចំណាយពីមួយចុងសប្តាហ៍លាបថ្នាំមែនទេត្រូវប្រើរលោដែលលាបមិនស្មើមែនទេត្រូវហត់ជាមួយនឹងការងារលាបថ្នាំមែនទេតើមានថ្នាំហៀស្រក់ឬក៏ត្រូវឡើងចុចចណ្ដារមែនទេចំណាយពេលយូរណាស់ចំពោះរលោហួសសម័យទាំងអស់នេះព្រមទាំងជក់នឹងក្តារទ្រដែលបង្កបញ្ហាទាំងអស់នេះព្រោះថាឥឡូវនេះនៅក៏អាចលាបថ្នាំដូចជាអ្នកជំនាញអាជីពបានដែរជាមួយនឹងបច្ចេកវិទ្យាថ្មីដែលពិតជាទំនើបហើយនិងសាមញ្ញសូមណែនាំ Penzum ឧបករណ៍បាញ់ថ្នាំអាជីពដែលអាចធ្វើឲ្យការលាបថ្នាំរបស់លោកអ្នកคล้ายទៅជាការងាយស្រួលហើយឥឡូវនេះអ្នកអាចបដូរបន្ទប់ចាស់ទៅជាបន្ទប់ថ្មីយ៉ាងស្រស់ស្អាតបានត្រឹមតែ5នាទីតែប៉ុណ្ណោះទេវាងាយស្រួលខ្លាំងណាស់អ្នកគ្រាន់តែទាញកន្លឹះហើយក៏បាញ់ជាមួយនឹង Penzum គ្រប់គ្នាគឺអាចលាបថ្នាំបានទាំងអស់គ្នាឬក៏បដូរពណ៌បានដូចជាអ្នកជំនាញអាជីពយ៉ាងអញ្ចឹងឥឡូវនេះអ្នកក៏អាចបាញ់ថ្នាំដូចជាអ្នកអាជីពដោយប្រើ Penzum ព្រោះថាវាជាឧបករណ៍បាញ់ថ្នាំដែលម្ចាស់ផ្ទះនិងអ្នកជួលផ្ទះអាចធ្វើបានដោយខ្លួនឯងនៅចុងសប្តាហ៍ដោយលោកអ្នកគ្រាន់តែចំណាយប្រាក់ត្រឹមតែបន្តិចបន្តួចតែប៉ុណ្ណោះអូអស្ចារ្យណាស់នាំគ្នាលាបថ្នាំហាលីនាងចាប់ដើមលាបហើយអមិនបានជាលាបប្រទេសបតាបែបនេះអូចោខ្ញុំគិតថាអាចលាបបន្ទប់នេះបានលឿនប៉ុន្តែវាដូចជាមិនស្រួលមិនលឿនសោះមើលចោខ្ញុំបានប្រើរលោប្រើជក់តែនៅតែមិនអាចបែរជាប្រឡាក់ពេញខ្លួនវាជាសុបិនអាក្រក់អញ្ចឹងការងាររបស់នាងចាប់ដើមហើយនាងត្រូវលាបទ្វារនេះណានាងត្រូវលាបនៅត្រង់នេះហើយនៅត្រង់នោះនាងត្រូវធ្វើការយ៉ាងពិបាកខ្លាំងណាស់តែនេះគឺជាបញ្ហាតែអ្នកចប់បានអ្នកជំនាញជួយដែរទេតែលោកមិនមែនជាអ្នកជំនាញទេតែខ្ញុំអាចលាបបាត់អ្នកជំនាញយ៉ាងអញ្ចឹងណាហើយលីចាំមើលចុះវាគឺជាការវិវត្តថ្មីរបស់ Penzum វាអាចបាញ់បានល្អជាងគេណាគឺគ្រាន់តែចុចកន្លឹះរបស់វាតែប៉ុណ្ណោះទេអរនេះហើយលីមើលចុះណានាងត្រូវចំណាយពេលលាបទ្វារនេះដល់ទៅ2ម៉ោងប៉ុន្តែមើលចុះជាមួយនឹង Penzum គឺអាចបាញ់បានគ្រប់កន្លៀតចំណាយពេលត្រឹមតែ2នាទីតែប៉ុណ្ណោះទេឃើញទេវ៉ាវមើលទៅស្រួលមែនមើលមកជ្រុងខាងនេះវិញណាលើជ្រុងខាងនេះគឺទៅប្រើជក់លាបបៀរួចហើយទៅប្រើរលោរុញជាក្រោយប៉ុន្តែ Penzum ធ្វើតែម្ដងទេណែហើយឥឡូវនេះពួកយើងនឹងប្រើ Penzum បាញ់ចិញ្ចែនទាំងអស់នេះតែម្ដងអូហូពួកយើងត្រូវបាញ់នៅត្រង់ជ្រុងនេះហើយ Penzum ក៏អាចធ្វើបានគ្រប់ចំណុចផងដែរជាមួយនឹងកំប៉ុងថ្នាំដែលនៅជាប់នោះនៅមិនចាំបាច់ចូលឡើងទៅមករកថ្នាំដែលធ្វើឲ្យស្រក់ប្រឡាក់នោះទេដូច្នេះហើយដៃរបស់អ្នកក៏មិនចុករួយអាចបាញ់បន្តទៀតបានយ៉ាងល្អតើធ្វើអញ្ចឹងងាយស្រួលដែរទេបាញ់តែម្ដងទេវាអាចនឹងរៀបស្មើហើយងាយស្រួលគ្រប់ពេលឥឡូវនេះសូមមកមើលលើ Penzum ដែលនឹងធ្វើការងារយ៉ាងពិបាកហើយខ្ញុំនឹងបាញ់ទៅលើកញ្ចែងខ្យល់នេះឲ្យវាស៊ីទៅនឹងជញ្ជាំងនោះអ្នកប្រកាសជាមិនចាប់ភ្លឹកហើយអ្នកគិតថាធ្លាប់យកជក់មកលាបលើជ្រុងបែបនេះដែរទេរាល់ក្បូរក្បាច់រចនាគឺប្រើជក់មិនបានទេប៉ុន្តែចំពោះ Penzum គឺអាចបាញ់បានគ្រប់ទៅលើវាត្រឹមតែ1នាទីតែប៉ុណ្ណោះឥឡូវពួកយើងចូលមកខាងក្រោមមើលកន្លែងនេះវិញម្ដងមើលចុះថ្នាំអាចបាញ់បានស្មើគ្រប់កន្លែងហើយកន្លែងដែលធ្លាប់ចំណាយពេលយូរគឺនៅសល់ពេលតែមួយផ្លែតប៉ុណ្ណោះវារហ័សហើយថែមទាំងមានប្រសិទ្ធភាពថែមទៀតផងវាស្រាលហើយមិនចាំបាច់ដាក់ចុះទេគ្មានស្នាម